ញញោមទាំងអស់គ្នាទឹកដីខេត្តកំពង់ចាមបងនេះគឺជាស្ពានកំពង់ចាមស្ពានទន្លេបាត់បងនៅជុំនឹងគោលស្ពានទីរួមខេត្តកំពង់ចាមញញោមទាំងអស់គ្នាក៏ទស្សនាស្រស់ស្អាតមែនទែនតែខាងនោះគឺស្ពានកំពង់ចាមស្អាតបកគីមែនតើគេរៀបចំតំណងបកគីដីខេត្តកំពង់ចាមយមញាតប្រុសស្រីនេះគឺជាស្ពានកំពង់ចាមញោមញាតប្រុសស្រីបហើយខាងនោះគឺកោះប៉ែនស្ពានឈើស្ពានឫស្សីកោះប៉ែនហើយទៅមុខទៀតគឺមានផ្លាកសញ្ញាខេត្តកំពង់ចាមនេះអ៊ូអរតើអូញញុំលេងសៃទំនោតើបោទឹកដីខេត្តកំពង់ចាមយមយាតប្រុសស្រីនៅជាប់នឹងទន្លេស្ពានកណ្ដងបោ
ស្អាតមែនទែនហើយអរគុណចំពោះញាតិញោមទាំងអស់គ្នាទស្សនាងារមកខេត្តកំពង់ចាមហើយថ្ងៃនេះគឺទី10កុម្ភៈឆ្នាំ2019អរញាតិញោមនៅក្នុងថ្ងៃនេះគឺព្រះអង្គហ៊ុយមានទៀងក្រុមយុវជនបានរួមគ្នាធ្វើដំណើរទៅខេត្តកំពង់ចាមដើម្បីប្រជុំកម្មវិធីចែកសម្ភារៈសិក្សាដល់សិស្សទេសភាពពិតជាស្រស់ស្អាតមែនទែនកន្លែងហាត់ប្រាណទឹកដីនៅជប់មាត់ទន្លេអូល្ងាចញ៉ាំទឹកចឹងសំបុំនោះណាបងញាតិញោមទាំងអស់គ្នានៅខេត្តកំពង់ចាមមិនចាញ់ព្រំពេញប្រមាណទេគឺល្ងាចជាក់ជាក់អញ្ចឹងថ្ងៃនេះគឺថ្ងៃទឹកផងគឺមានញោមញាតិប្រុសស្រីមកហាត់ប្រាណលំហែកាយហូហែច្រើនប្រកបThank you.
្ពានកំពង់ចាមI'm not.